ហើយនេះលឹកទី1សម្រាប់នឹងខ្ញុំមកដែលសាកល្បងក្នុងការដែលធ្វើនំប៉័ងសាច់ដាក់ឲ្យគ្រប់គ្រឿងគ្រប់ក្រៅតែម្ដងណាបងប្អូននិយាយពីថាចំណាយពេលរហូតដល់3ម៉ោងឯណោះទើបរួចរាល់សាតទៅភាគច្រើនទៅពេលនឹងខ្ញុំមកធ្វើម្ហូបគឺថាអត់មានគម្រោងទុកមុនទេបងប្អូនអូហ្វេសប៊ុកចុះអូហ្វេសប៊ុកឡាងឃើញតែមើលអីទៅនងខ្ញុំមកធ្វើញ៉ាំភ្លាមភ្លាមឥឡូវបងប្អូនឃើញហើយ clean ភ្លាមធ្វើភ្លាមតែម្ដងដើររอសាច់កកពេញទូទាំងអស់នេះបងប្អូនប អរគុណមកមើលម៉ោងជាមួយនឹងខ្ញុំម៉ោង1ណាចាប់ដើមព្រំកាដែលធ្វើចាដោយសារតែសាច់ជ្រូកកអញ្ចឹងហើយនឹងខ្ញុំមកតែងតែយកទៅត្រាំទឹកដើម្បីវាឆាប់លីតិកកហើយបន្ទាប់មកទីគឺថាដាររកគ្រឿងក្រៅបន្ថែមទីរីបងប្អូនតោះទៅមើលគ្រឿងក្រៅដែលនឹងខ្ញុំមានសម្រាប់ធ្វើនំប៉័ងសាច់ទាំងអស់គ្នាគ្រឿងក្រៅដែលនឹងខ្ញុំមកនឹងធ្វើនំប៉័ងសាច់នៅថ្ងៃនេះគឺថាធ្វើនៅថ្ងៃតែមួយទាំងជ្រូកធ្វើผักលើអីហ្នឹងបងប្អូនអញ្ចឹងហើយបានចំណាយពេលរៀងយូរគួរសំដែរនេះបងប្អូនអរគុណ មាន12មុខនឹងហើយយើងធ្វើអ្វីផ្សេងផ្សេងតិចគឺថារស់ជាតិទៅទៅមួយហ្មងបងប្អូនដោយសារពីមុនមកនេះខ្ញុំមិនទិញសាច់ប៉ាទេមួយយ៉ាងនេះបងប្អូនដែលមានកញ្ចប់បែបនេះណារស់ជាតិគឺអត់ឆ្ងាញ់ទេចាញ់ប៉ាទេដែលខ្ញុំបង្ហាញបងប្អូនមុននឹងហ្នឹងឯងតែដោយសារតែថ្ងៃហ្នឹងគឺថាចាតិញយកមកសាកម្ដងទៀតមើលថាម៉េចអញ្ចឹងណាដោយសារតែតកតងជាមួយនឹងមហូបអាហារផ្សេងផ្សេងគេដាក់កកអញ្ចឹងឲ្យរស់ជាតិវាអនទៅតាមនឹងអញ្ចឹងទៅហើយដោយបងប្អូនរបស់គ្នាឃើញហីនៅ យោថាសក់ដើម្បីយកមកធ្វើចាគ្រឿងផ្សំជ្រក់នេះបងប្អូនដាៗឃើញមានជីមានអីទៀតមានជីមានអីសម្រាប់ដាក់ជាមួយនឹងប៉ាងសាច់បងយើងគឺថាត្រូវម៉ាច់តែម្ដងនេះច្រើនដល់ពេលរានេះខ្ញុំទៅផ្សារចេះតែទិញមកបងប្អូនអរគីយើងទិញមកដល់ពេលយើងចង់ធ្វើម្ហូបអីឆាស្លោយយើងទិញមកមកហើយដល់ពេលដែរ clean អីអញ្ចឹងកាយមើលទូតកកថាតើត្រូវយកអីមកឆ្នៃបន្ទាប់មកនេះខ្ញុំមានថ្រីខក៏ប៉ុន្តែថ្រីខថ្រីខក្មុំកឡោះទាំង3ណាបងប្អូនថ្រីខក្មុំកឡោះទាំង3គឺមាន មានតែអញ្ចឹងលមមតបានគ្រឿងផ្សំហ្នឹងគឺថាអូយហត់គួសាំដែរណាបងប្អូនអត់គ្នានេះយកមកហើយបណ្ដឹងថាបានអីខ្លះទេកំពុងលើកបរហាជូនបងប្អូនអត់គ្នាថ្ងៃនេះធ្វើជ្រក់ធ្វើស្អិតផាត់លើទៀតបងប្អូនពីព្រោះថាចង់ដឹងមើលលើកទី1ធ្វើឲ្យគ្រប់គ្រឿងធ្វើម៉េចឲ្យឆ្ងាញ់កាពីមុនអត់ទេទិញតែស្អិតប៉តេមកហើយហាន់ដាក់ជាមួយនំប៉័ងឲ្យរួយរួយជាការស្រាចឹងទៅអត់ដាច់ធ្វើគ្រប់គ្រឿងឲ្យបងប្អូនដូចតែច្នៃទៅយូរឲ្យខ្ជិ ចុងជ្រុំចាមរបស់យើងហើយនេះបន្លាយយើងដាក់ខាងក្រៅបងប្អូនរបស់ជាមួយជីវ៉ាន់សុយយើងហើយនិងជីបន្លាផងដែរនេះខ្ញុំអត់ដឹងថាខែបងប្អូនរបស់គ្នាហៅជីដែរអញ្ចឹងណានេះខ្ញុំហៅជីវ៉ាន់សុយហិជីបន្លាបងប្អូននេះខ្ញុំមានជាមួយបាររដូចមានបើណាខ្ញុំអត់វៃខ្ញុំយកបើហ្នឹងយកមកប្រើតែម្ដងចាមានខ្ទឹមក្រហមហើយនេះសម្រាប់ធ្វើជ្រក់គ្រឿងធ្វើជ្រក់ធ្វើជ្រៅយើងនេះចានិយាយពីថាល្ហុងពេញមកគឺល្អខ្លាំងមែនទែនបងប្អូនហើយទំហំធំគួរសមដែរសុំស្អាតមួយធ្វើសប ແມ່ນមកດົມດົມច្នັດច្នັດຈັ່ງມານີ້បងប្អូនអោកគ្នានេះខ្ញុំបលាក់ជាមួយនឹងគ្រឿងណាគ្រឿងធ្វើผักលើបងប្អូនអោកគ្នាយកកោច chomp មិនមកយើងយកតែដាក់ទឹកដាក់អំបិលហើយនឹងម្សៅសុំបន្តិចហើយតបមកយើងចបល់ទុកឲ្យវាបាន10នាទីអីចឹងដើម្បីវាចូលជាតិណាបងប្អូនហើយបន្តមកបន្តិចយើងមកធ្វើចាកំឡោចស្កររបស់យើងដើម្បីធ្វើผักលើនេះខ្ញុំមានស្ករផែនណាណាបងប្អូនអោកគ្នាក្នុងក្នុងនេះបងប្អូនអោកគ្នាដាក់ទៅតាមចំណងចណូលចិត្តបងប្អូនទៅនេះខ្ញុំដាក់មកផែនកន្លះហើយបងប នឹងជាដើមបាទមកនេះខ្ញុំបន្តលីងឲ្យវិញឆ្ងយបន្តិចតើលីងយូរហ្មងទេណាបងប្អូនបន្ទាប់ពីនឹងហើយគឺថានេះខ្ញុំដាក់ផ្ទឹមចូលតែម្ដងចាដើម្បីឲ្យរស់ជាតិលីងចុះលីងឡើងឲ្យវាឆ្ងយបន្តិចហើយហើយភ្លើងកំដខាងពេកបងប្អូនកុំបីកុំឲ្យវាខ្លោចហើយបន្ទាប់មកនេះខ្ញុំចាប់ដើមដាក់ទឹកយកតែម្ដងកុំឲ្យវាខ្លោចឆ្នាំងសម្រាប់នេះខ្ញុំផ្ទល់ចេះតែធ្វើធ្វើទៅណាបងប្អូនហើយចាគ្មានប្រบวนអីពិសេសទេបន្ទាប់មកយើងយកអាស្អាតដែលយើងប្រឡាក់ឲ្យចូលជាតិគ្នានេះ ពពកក្រហមចឹងហ្នឹងគឺថាខ្ញុំចូលចិត្តរឿងពពកក្រហមបើសិនជាចង់បានពពករត់តែក្រហមយើងប្រើជាមួយនឹងទឹកស៊ីអ៊ូខាប់បងប្អូនអត់គ្នាហើយនៅក្នុងនោះគឺថាអត់មានរੂចជាតិអីចម្លាយទេគ្រាន់តែថាវារៀងផ្អែមបន្តិចទេចាស់អត់ផ្អែមខ្លាំងហ្មងនេះបងប្អូនក៏ប៉ុន្តែបន្តថាចាស់សបល់វិញគឺថាស្អាតតែម្ដងគឺវាយើងបានក្រហមមុតណាបើតបមកទៀតនេះខ្ញុំចាប់ដាំធ្វើត្រីខជាមួយនឹងសាច់ជ្រូកច្រាំរបស់យើងណាបងប្អូនសាច់ជ្រូកជាប់ជាមួយនឹងក្លាញ់ផងដែរចាប់ដាំ នៅក្នុងនោះមានអំបលមានស្កលមានម្សៅសົບអីអញ្ចឹងទៅបងប្អូនអោកនេះដាក់ទៅតាមបរិមាណដែលបងប្អូនអោកនេះកម្រងធ្វើកំណាត់ភ័យពេចហើយក៏កំណាត់ផ្អែមពេចដែរអញ្ចឹងដាក់មួយល្មមណាពីព្រោះយើងនៅមានគ្រឿងផ្សំជាច្រើនទៀតបងប្អូនឃើញទេដោយសារតែ Thai <cantan> Call នេះគឺច្នៃប្រឌិតអញ្ចឹងនេះខ្ញុំមកយកទឹកជាមួយខិតឆោបយកមកដាក់តែម្ដងទឹកពេញប៉ុះយកមកលាយណាដោយសារតែ Thai Call ហ្នឹងគឺវាមិនដូច Thai Call <cantan> កន្លោះទាំង3គំមទាំង3វាមិនមានទឹកពេញប៉ុះនៅក្នុងហ្នឹងទេរួចរាល់ជា ធ្វើអញ្ចឹងទៅចាបន្ទាប់មកយើងយកតលៀងទឹកលៀងអីអញ្ចឹងធម្មតានឹងណាធ្វើដូចត껃ដូចតអាយនឹងបងប្អូនអរគគ្នាគាត់ថាចង់ជួយជួលបងប្អូនអរគគ្នាគ្រឿងផ្សំមានអីខ្លះនៅក្នុងនឹងអញ្ចឹងណាហើយសម្រាប់ផ្លែលហុងថ្ងៃនេះយកមកធ្វើជ្រក់យកតែមកចង្ហៀងហីបងប្អូននេះមកចង្ហៀងយកតែមកកណាត់ទេរបស់បានឡាយធ្វើជ្រក់របស់នឹងខ្ញុំលើកឃើញក្នុងវីដេអូនឹងអញ្ចឹងនឹងខ្ញុំមានខ្ទឹមបារាំងយើងហាន់ស្ដាងស្ដាងហើយជាពិសេសជាមួយនឹងខ្ញីយើងហាន់ថ្មចំណាត់បាន់ស្ដាងស្ ហើយណាកុំភ្លេចដាក់អំបិលមកស្រព្រៀងច្បល់ចូលគ្នាប្រហែល1នាទីទៅ2នាទីយកទៅលាងទឹកឲ្យស្អាតហើយយើងពុះឲ្យស្ងួតចាំមកមើលសាច់ផាក់លើបងនាងខ្ញុំឯងបងប្អូនអោកគ្នានិយាយពីថាពោវិញគឺថាអែមតែម្ដងបន្ទាប់មកទៀតនាងខ្ញុំចាប់ដើមធ្វើសอสដាក់ជាមួយនឹងជ្រក់របស់យើងឯងនាងខ្ញុំចូលចិត្តធ្វើឲ្យឆ្អិនឆ្អិនចាំមានស្ករសមកចានមកហើយបន្ទាប់មកទៀតចាំអំបិល២ស្លាបព្រាបាយមកបងប្អូនអោកគ្នាធ្វើជ្រក់ចាំលើកនេះគឺថាដាក់ទឹកត្រីទេដាក់ អាសាដាក់ជាមួយនឹងទឹកក្រូចឆ្មាស្រស់បើមិនជិបងប្អូនអត់មានក្រូចឆ្មាដាក់ទៅខ្មេះក៏បានដែរចាសម្រាប់ផ្សាច់ប៉តេវិញគឺនេះខ្ញុំតាំងតាយកមកលាងឲ្យស្អាតមុននឹងកាត់ញ៉ាំណាបងប្អូនអត់គ្នាហើយនៅក្នុងនោះបងប្អូនឃើញទេចាគឺថាគ្រឿងផ្សំចាប់ដងបដាបដាធ្វើជ្រក់នេះគឺថាចង់ក្រោយគេហើយធ្វើតាមចំហេនមួយមួយហិងទៅហើយអីធ្វើនឹងមុនណាបងប្អូននេះបន្ទាប់ពីទឹកស ਾਸ របស់យើងឆ្អិនហើយយើងដាក់ឲ្យតិចចាដាក់ឲ្យតិចហើយមកនេះខ្ញុំយកមកចប ហើយបងប្អូនអោកគ្នានេះម៉ោង7:4ណាបងប្អូនអោកគ្នាបានបានចាស់យកមកដាក់រៀបចំក្នុងការដឹកញ៉ាំនំប៉័ងសាច់នេះនិយាយរួមទៅបើដាក់ទៅតែពេញគេចាំតែ5នាទី10នាទីហ្នឹងគឺបានញ៉ាំហើយក៏ប៉ុន្តែបើធ្វើខ្លួនឯង3 4ម៉ោងបានហើយអញ្ចឹងបងប្អូនអោកគ្នាបើមិនជីយើងធ្វើអត់មានរៀបចំមកធ្វើឈួតຕົកអីទៅគឺថាអញ្ចឹងឯងប្រើពេលចំណាយពេលមួយថ្ងៃតែម្ដងហើយនៅក្នុងនោះគឺថានឹងខ្ញុំមិនច្នៃទៅតាមអវ័យដែលខ្ញុំមានបងប្អូនឃើញហើយចាសំបីតនំប៉ តែម្ដងសម្រាប់នឹងខ្ញុំខ្មៃជាច្នៃពេលយូរហត់បន្តិចមែនក៏មិនដាច់សบายចិត្តដែលថាចាលើកទី1អាចធ្វើញ៉ាំបានអីចឹងណាបងប្អូននិយាយរួមទៅញ៉ាំបានខ្លួនឯងតែបើថាអឺឲ្យគេញ៉ាំមិនដឹងមិនដឹងមិនម៉ាទេបងប្អូននិយាយរួមទៅមុខនេះប្រឹងតែញ៉ាំទេបងប្អូនណាប្រឹងតែញ៉ាំថាអូអត់ហត់ដល់អីចឹងក៏មិនដាច់ធេតពត់ចាបាក់បៀរទៅហើយនៅក្នុងនំប៉័ងប៉តិម្ដង3 4ម៉ោងណាបងប្អូនអោកគ្នាអ៊ីចឹងណាចារស់ជាតិក៏អាច មកចាប់ជប់ញ៉ាំអត់ឈប់ទៅបងប្អូននិយាយរួមគាត់ចូលចិត្តខ្លាំងមែនទែនដល់ថ្នាក់ថាโหลดផងអូននេះបាយអស់ម្លឹងប្រហែលចានទេអរគុណច្រើនបងប្អូនអរគុណគ្នា